កុំតែណៃមើលទៅជិះនៅខាងឆ្ងាយឬក៏នៅក្នុងចាស់ទេនេះមើលដៃខាងចុចុះគឺម៉ែថាចុះតែអាក្អែកទៅហុយហុយហ្នឹងឯងទៅតែម្នាក់ឯងចាក់គឺមើលហើយបងតែយើងក៏ច្រើនហុយក៏ហុយដែរក៏ដែរបានបាត់សុបឆ្នាំទេខ្ញុំគុំបរមអីបងតែសង្កសេស្វាយបនថ្លៃហើយមានផាសុខភាពល្អទៀតផងតែសិនមិនទៅរកខាញ់ហើយតែសង្កសេអីបងស្វាយជាក្រុមហ៊ុនឯកទេសគ្រឿងសំណង់ធំមួយនៅប្រទេសកូរ៉េមានផលិតផលជាបន្ទះផាណែលបង្អួចវាការពារអគ្គិភ័យដែលធ្វើឲ្យត្រជាក់ស្ងប់ស្ងាត់គ្រប់កេហដ្ឋានឯស្វាយសំសំបច្ច័យជាប់ធន់និងស៊ីវិល័យ